ប្រិមិត្តនេះគឺជា11អ្នកដំបូងបាទរបស់ក្រុម Atletico Madrid ដែលមានអ្នកចាំទីដៃទី1បាទគឺកីឡាករ Patrick Hermoso ជាមួយនឹងខ្សែការពារបាទ5រូបឯណោះប្រិមិត្តយើងថ្ងៃនេះគឺមាន Jose Maria Gimenez Robben Linoman Cesar Azpilicueta Ronaldo Manava បាទ Marco Llorente បំរើបាទគឺមាន Pablo Barrios Rodrigo de Paul Galano Simon និងកីឡាករខ្សែប្រយុទ្ធគឺមាន Antoine Griezmann Julian Alvarez ប្រិមិត្តយើងបាទប្រិមិត្តនេះគឺជា11អ្នកដំបូងរបស់ក្រុម FC Barcelona ដែលមានអ្នកចាំទីដៃទី1 Borja Szczesny ជាមួយនឹងខ្សែការពារ Inigo Martinez Paco Bassi Alejandro Balde និង Julius Koundé បំរើការពារគឺមាន Frenkie de Jong និង Pedri Gonzalez បាទបំរើប្រយុទ្ធបាទគឺមានកីឡាករបាទFerran Torres បាទ Pedri Fermin Lopez Rafinha Lamine Yamal ពីដើមប្រិមិត្តយើងបាទប្រិមិត្តឥឡូវនេះការប្រកួតបានចាប់ផ្ដើមហើយបាទស្វាគមន៍ណាប្រិមិត្តទស្សនិកជនមកកាន់ពេលវេលាដ៏រន្ធត់ញាប់ញ័រហារតីទាំងអស់គ្នាមិនថាប្រិយមិត្តរបស់ Atletico Madrid ឬមួយក៏ Barcelona ទេពីព្រោះថាការប្រកួតជើងទី1ពួកគេបានស្មើហើយថ្ងៃនេះបាទប្រកួតនៅក្នុងជើងទី2វាគឺជាតែមបាទរបស់ Atletico Madrid ស៊ូណាបាទក៏ដូចជាបាទឥឡូវទស្សនាឱកាសរបស់ Lamine Yamal កាត់ក្រោយថែមស្ដាមអូយបាទការឃ្លៀកន្លែងនេះរបស់របស់បាទ Jose Maria Gimenez បាទគឺត្រូវបានអ្នកចាំទីសង្គ្រោះបានបាទប្រិមិត្តយើងមកទស្សនារូបភាពការបញ្ជូនដ៏ល្អពី Pedri Gonzalez មកឲ្យ Lamine Yamal ហើយ Yamal បច្ចេកកាត់ចូលទៅខាងក្នុងត្រូវបាន Gimenez សង្គ្រោះបានហើយបោះស្ដាំល្អណាស់ទាញឆ្វេងរាប់ Lamine Yamal បោះបកោទីអូយខុសគោលដៅបាទប្រិមិត្តយើងល្អណាស់បាទការទាញឲ្យឡើងឆ្វេងមិញរបស់ Lamine Yamal មិនថាមិនគួរណាខុសគោលដៅទេ Yamal ទាត់ខ្លាំងពេកមកទស្សនារូបភាពការបញ្ជូនហើយការទុកបាល់យកចំណុចអូយទូម៉ាទីណេចាក់ចូលកណ្ដាលវាយកែមួយ Pedri ទាញ Pedri បញ្ជូនបន្តរ៉ាហ្វីញ៉ាល្អណាស់ Torres អូយ Torres ហើយ Torres មានឱកាសជាលើកដំបូងប៉ុន្តែបែរទៅជាអានេះនេះបាទទាត់ខុសបាល់មកប្រិមិត្តយើងអ្នកគ្នាគណៈដែលការបញ្ជូនមិញពីរ៉ាហ្វីញ៉ាឡើងដូចផ្កាថ្ងៃ14កុម្ភៈចប់អីបាទឬមួយក៏មិនទាន់ update version អញ្ចឹងទៅវាធ្វើឲ្យបាទអាយ៉ាឱកាសកណ្ដេឆ្កឹះកណ្ដេទាត់ឆ្វេងអូយឆ្កឹះស្ដាំទាត់ឆ្វេងល្អដែរប៉ុន្តែបែរជាហោះឡើងទៅខាងលើនេះមកទស្សនារូបភាពការឆ្កឹះឆ្វេងស្ដាំល្អណាស់កន្លែងនេះបាទខ្លាក់អញ្ចឹងឡើយនេះស៊ូស្អាតណាស់ Ferran Torres Ferran Torres នៅក្នុងនាទីទី27មួយជើងរុញទឹកបដោយទឹកមួយនេះគឺស្អាតណាស់មិនធ្វើឲ្យអ្នកគ្រប់គ្រងខកបំណងជាតិនោះឡើយ Ferran Torres បាទយើងមកទស្សនាអូយប្រិមិត្តយើងអ្នកគ្នាដេប៉ូចាប់ផ្ដើមបាក់ទឹកចិត្តហើយយើងមកទស្សនារូបភាពបើការបញ្ជូនដល់ល្អងាប់អើយឡាមិនយ៉ាម៉ាល់អើយយ៉ាម៉ាល់ហើយក៏បញ្ជូនបាល់ល្អយ៉ាងហ្នឹងបាទអ្នកនៅពីមុខគាត់ចង់82នាក់បងប្អូនហើយនឹងជូនចូលមកប្រឡោះគណៈដែល Ferran Torres រត់ទៅឲ្យគាត់ប្រើចុងជើងចុចបន្តិច Muzo មិនអាចសង្គ្រោះបាល់នេះបានទេបាទកន្លែងនេះគឺជាឆ្លាមបាទគឺជាឆ្លាមសមុទ្រដ៏កាចមិនមែនជាត្រីកាភ្លៀងបានតែមាត់អត់ប្រយោជន៍ទេល្អណាស់ប្រិមិត្តយើងទាំងអស់គ្នាបាទហើយ style celebration ច្អល់មុខអាណាថាអញអត់កើតមិញណាថាអញមិនច្អល់មុខណាគេបាទ1-0 Ferran Torres យ៉ាម៉ាល់1-1យ៉ាម៉ាល់ទៅទៀតយ៉ាម៉ាល់បញ្ជូនឱកាសខ្សែផាយទៅមួយអូយមិនទាន់ដល់ឆ្ងាយ Rafinha ប្លុកបាន Lamine Yamal អូយPedri ហើយមកដល់កន្លែងហ្នឹងហើយមិនខ្ចីសុទ្ធទៅទៀតពិតជាកម្ពុជាខ្សែបំរើមែនទេយើងមកទស្សនារូបភាពកន្លែងនេះគេសុទ្ធបាត់ហើយគេទះស្ដាំបាត់ហើយឯងទៅខ្សែផាយទៅណានោះឲ្យ Rafinha មកជើងនេះត្រូវបានប្លុក Lamine Yamal ទះឆ្វេងនេះមិនពេញជើងបុកជាមួយនឹងដីអូយមកមើលការបញ្ជូនបាល់របស់ Lamine Yamal នេះបងប្អូនយើងហើយអ្នកសហការនៃការរត់បឆោតនឹងក៏ល្អទៅទៀតពី Ferran Torres ក៏ Torres ទៅនឹងទាញបាន2នាក់ហើយនេះបញ្ជូនកាត់ទៅឲ្យបានជាគេទះស្ដាំទៅហើយឯងទៅមកក្បាច់សេះផាយទៅណាទៅបលៃហ្នឹងឯងបញ្ជូនទៅទៀតPedri នេះមែនយ៉ាម៉ាល់បញ្ជូនទៅស្អាតណាស់ Rafinha ប្លុកបានយ៉ាងល្អពីអ្នកចាំទី Muzo ត្រង់ពេក Rafinha ហើយមានការរំខានពីខាងក្រៅអញ្ញាកដោពីនេះបាទត្រង់នេះល្អណាស់ប្រិយមិត្តយើងមុំតូចដូច្នេះហើយមានតែទាត់យ៉ាងឯង
បាទសម្រាប់រ៉ាវីញ៉ាយើងមើលទស្សនារបៀបការបញ្ជូនបាល់ដ៏ល្អពីឡាមីនយ៉ាម៉ាល់នេះប្រិមត្តយើងគឺគាត់មិនសូវជាសង្វាត់ក្នុងការសុទ្ធប្រមាណទេហើយការសុទ្ធរបស់គាត់ក៏មិនងាយនឹងចូលដែរបាទមែនតើគឺគាត់ល្អជាងសុទ្ធគឺមិនសូវជាល្អទេបើបញ្ជូនគាត់ល្អជាងបាទកីឡាកររូបនេះដូចគេចាមកឲ្យគាត់នឹងជាមួយនឹងការបញ្ជូនច្រើនជាងសុទ្ធហើយគាត់ក៏ជ្រើសរើសជាមួយនឹងផ្លូវបញ្ជូនច្រើនជាងសុទ្ធដែរឥឡូវនេះរ៉ូយែនតេទៅយន្តនេះកັບមួយសិនរ៉ូយែនតេស្រូឲ្យអាឡែកសាន់ដឺសូឡតបានបាល់ទៀតហើយសូឡតមកក្រោយទាត់ស្ដាមអូយប្លុកបានបដិណាបាល់នេះអោសាយបាល់អោសាយយើងមកទស្សនារូបភាពម្ដងទៀតបាទអូយលឺអោសាយស្អាតណាស់នេះនឹងគួរមកទីនេះតែលើឲ្យរត់មកក្រោយវិញកន្លែងនេះសូឡតមកភ្លាមមានឱកាសផ្លែតណាសរសើរគាត់បដិណាការទាត់របស់គ្រីស្មាន់ហ្នឹងគឺអត់ចូលទេតាមរករ៉ាបាសេឡូណាមកហើយមកជិះស្ដាមអូយអត់ចាំគោលដៅទេសូឡរយអូយព្រះប្រធានអរគ្នាបាសេឡូណាហាក់បីដូចជាចាញ់បាទចាញ់រាសីរបស់អាឡែកសាន់ដឺសូឡតកន្លែងនេះព្យាយាមលួចអោសាយបើចំទីចូលបាត់ហើយព្រះប្រធានបើចំទីចូលបាត់ហើយបាសេឡូណាយ៉ាប់មែននៅពេលដែលមានសូឡតរាសីដូចចាញ់ហ្មងបាទលើកមកកន្លែងនេះហ្សេកស្នីដោមកដៃចេញបានល្អបាទលេងជាបន្តទៀតដេប៉ូទះចូលមួយក្បាលអូយអត់អីទេទីបាល់ corner ប៉ុន្តែឡើងលិតតវ៉ាបាទអញ្ញាដល់ឲ្យ corner នេះឡើងលិតតវ៉ានេះយើងមើលទស្សនារូបភាពការលើកចូលមកពីដេប៉ូតែតមកក្បាលកន្លែងនេះឡាមីនយ៉ាម៉ាល់ឯនេះសុទ្ធអត់សូវច្បាស់ទេយ៉ាម៉ាល់បញ្ជូនហ្វឺមីនឡូប៉េសបបតរ៉ាវីញ៉ាបញ្ជូនអូយញ៉ាបោះស្ដាំបន្តិចទៅអេមស្នាយបាត់អើយទស្សនារូបភាពប្រិមិត្តយើងឡាមីនយ៉ាម៉ាល់បញ្ជូនស្អាតណាស់ហើយក៏ស្រូមកល្អដែរបាននេះអត់អោសសាយទេអូយតូរ៉េនោះអូយកុំបានហើយហាយឡាយសារឡើងវិញប៉ុណ្្នឹងបានហើយនាំតែស្ដាយទេមើលនេះអូយកន្លែងនេះឈូសជើងរបស់ឡាមីនយ៉ាម៉ាល់បាទកន្លែងនេះឈូសជើងទៅបលអូឡាំងឡាតអើយសិស្សប្អូនយើងទេឡាំងឡាតអើយមិនធាក់គ្នាយ៉ាងនោះតើបាទអាយ៉ាឱកាសរបស់សូឡតទៀតហើយសូឡតចូលអោសាយអើយវិញយើងបាល់នឹងអោសាយមិនអូយអោសាយបាត់ហើយសូឡតអើយស្មាសូឡតឯងប្រិមិត្តយើងអ្នកគ្នាសូឡតទឹកចិត្តចុះឲ្យតែគាត់មកដល់តែមានឱកាសហើយលោកអញ្ញាកដាផ្លុំកញ្ចាយបញ្ចប់ការប្រកួតលទ្ធផលជាផ្លូវការលោកអញ្ញាកដាបញ្ចប់ជាឯកច្ឆន្ទ1-0 of all Barcelona ឡើងទៅកាន់វគ្គផ្ដាច់ភ្លាត់ពានរង្វាន់ Copa del Rey ជួបគ្នាជាមួយនឹងស្ដេចស Real Madrid ចូលរួមសោកស្ដាយ Atletico Madrid ឆ្នាំនេះអាហារលីងហើយបាទប្រិយមិត្តទាំងអស់គ្នា